Đang xong thay ngầm nọ ở Prakun chụp po lộc rồi dịp kèm để đầm nang ngồi sமை băng là thay nào chiều qua Prakun trên đây các mẫu thi kho tỷ pi có ban cả lon trong bắt đầu trên cho món nó các mẫu thi kho tỷ bay cứ ca sầm này nào sâu tra cả tháng đầm nang ngồi sமை băng thật nào trong kho tỷ bay ní nhưng mà cả xong rất là chơi thôn nèm ra để rồi chia con rõ bạc sமை băng đầm bay cả thọ căn nào việt caประพุทธศาสนาđầm nang ngồiสมัยบันทลาแรงแสดงเราสุนทรกถาถ้วยประเกณฑ์เราประครูกระโดดใจจุดเราพุทธบริษัทเจงในโดยน้องทรงกรบเจงทรงกรบผลึกพระดงยันทันเมืองดงยันทันวิรัตสำนักวิรัตบรอวิรัตนารีกระตุ้นมันตัวออกโดยสิกริกรบปฏิมิตรเล็กសូមអភិវឌ្ឍបន្តកាយថ្វាយបង្គំព្រះរាជគុណព្រះចៅអធិការប្រធមមេចាព្រះសង្ឃព្រះអង្គដោយសេចក្តីគោរពពិធីសក្ការៈសូមលើកថាគ្រប់ដល់គ្រូបដិតាចារ្យគណៈកម្មការញាតិញោមមានបងប្អូនពុទ្ធបរិស័ទអស់ដែលបានគ្រប់វិជ័យចូលរួមក្នុងកម្មវិធីបានពិធីពិសេសនិរតីការនេះដោយសេចក្តីគោរពពិធីនឹករលឹកដល់កំពស់អំពីខ្ញុំជាបឋមខ្ញុំប្រកាសណាទៅបានកាត់អទិសនាមលោកគ្រូបណ្ឌិតវេទិកាពិធីករដែលកាន់កម្មវិធីក្នុងគាត់បានពិធីពិសេសនៅប្រទេសនេះផ្ដល់កិត្តិយសឲ្យខ្ញុំបាទក្រោកថយឡើងលើវេទិកាព្រះពុទ្ធសាសនាតំណាងឲ្យសង្គមគ្រួសារអូនគឺឧបាសកតាសឹងសថៃនិងឧបាសិកាយាយតតិឋានព្រមទាំងលោកគ្រូប្រធមវេចាសឿងលឿននិងកូនចាជាបន្តដើម្បីក្រោកឈរឡើងស្វាគមន៍និងសម្ដែងនៅសន្ទរកថាថ្វាយប្រគេនជូនទៅប៉ុស្តិ៍ព្រះរាជគុណព្រះចៅអធិការប្រធមវេចាប្រសង្ឃគ្រប់ព្រះអង្គព្រមទាំងចែកជូនដល់យាយតាលោកណាសាសុតបរោះទាំងឡាយដែលមានក្នុងប្រវត្តិមាននៃរាត្រីនេះដោយតទៅហើយដូច្នេះខ្ញុំបាទក៏សូមអភិវឌ្ឍបន្តទៅផនតេបបិទ្ធប្រដេជគុណព្រះចៅអធិការប្រធមមេចាព្រះករុណាគ្រប់ព្រះអង្គដាច់ចម្រើនស្ថិតនៅក្នុងនៃរាត្រីនេះជាកិត្តិយសមួយកំពុងដែលបានប្រាប់ដំណើរប្រវត្តិមានប្រដេជគុណព្រះចៅអធិការនិងប្រធមមេចាព្រះសង្ឃគ្រប់ព្រះអង្គបានអរតនានិមន្តចូលក្រុមកម្មវិធីបានឲ្យមានភាពថ្លៃថ្លាកំពុងក្នុងសង្គមគ្រួសារហើយដូច្នេះហើយការគោរពអរតនានិមន្តព្រះអង្គល្អពុំខានឡើយនេះហើយបានកាត់ខจึงហើយបានខិតខំលះបង់ការងារគ្រប់បែបទុកយ៉ាងដើម្បីឲ្យជ័យចូលរួមគ្រប់គ្រងក្រុមកម្មវិធីបានឲ្យមានភាពកក់ក្ដៅឲ្យមានភាពរំទុកក៏សូមលើកថាបួងសួងលោកគុណបានប្ររតនត្រ័យវត្ថុស័ក្តិសិទ្ធិដែលជាកាត់ឡើងប្រមាណថ្ងៃនេះដើម្បីឲ្យជួយជូនដល់ដួងវិញ្ញាណក្ខន្ធបុព្វការីចិនទាំងសង្ខារនិងគ្រូឧបជាយាចាជាសណ្ដានសិក្សាលតទាំងអស់ដែលបានធំមរណកាលរំលែកខណ្ឌក្រុងលោកនេះទៅលោកខាងមុខក្រែងជួនកាលកាត់បានប្រងប្រតិទិណាមួយផ្លាក់ទៅកើតទីឋានបំរៀបស្មើសូមកុសលផលបិណ្ឌនៅក្នុងឱកាសពេលវេលានេះជួយយឺតយងសណ្ដូកអត្តភាពអស់លោកទាំងនោះត្រាំឲ្យកើតឋានដកឋានសួគ៌ក្រុងនោះមានឋានសួនធម្មមនុស្សជាដើមឲ្យបានធ្វើបំណងតាមចិត្តប្រាថ្នាជាបន្តជាទីអវសានខ្ញុំបាទសូមគោរពសូមសម្ដែងសេចក្តីអភ័យទោសចំពោះប្រដេជគុណព្រះចៅអធិការប្រធមមេចាព្រះសង្ឃគ្រប់ព្រះអង្គដែលបានអរតនានិមន្តមកគ្រប់គ្រងក្នុងកម្មវិធីបានយើងខ្ញុំទាំងឡាយតែមានការក្រោកក្រែងចំពោះដំណើរការអរតនានិមន្តព្រះអង្គក៏ដូចជាការរៀបចំទីអាសនៈមិនបានស្អាតស្អំសមរម្យនឹងទទួលនៅសង្ឃផតភេសជ្ជៈទានខ្វះកំកលែងណាមួយសូមព្រះអង្គមេត្តាអនុគ្រោះដល់សង្គមគ្រួសារបងខ្ញុំក្រាបបាផងជាបន្តទៀតក៏សូមគោរពចំពោះលោកគ្រូបណ្ឌិតតាចា
គណៈកម្មការញាតិញោមមានមីងបងប្អូនទាំងអស់ការគណៈកម្មការញាតិញោមមានមីងបងប្អូនពុទ្ធបរិស័ទទាំងអស់ដែលបានគ្រប់អញ្ជើញចូលរួមក្នុងកម្មវិធីวันនិរតីនេះសូមឲ្យបានទទួលនៅកុសលសមិទ្ធផលបាននៅក្នុងឱកាសនេះឲ្យបានស្មើគ្នានឹងមានសុខភាពល្អបរិបូរណ៍គ្រប់ពេលវេលាជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការដំណើរជីវិតជួបតែសូមជួបនៅពុទ្ធពររបស់ព្រះសម្មាសម្ពុទ្ធ5ប្រការគឺអាយុវណ្ណៈសុខៈបលៈអវសាននៃជីវិតសូមឲ្យបានសម្បត្តិថ្លៃថ្លា3ប្រការសម្បត្តិនោះសម្បត្តិទេវតាសម្បត្តិអាចារ្យប្រតិភិនកំបីឃ្លៀងឃ្លាតល្អសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះគុំអ្នករាបដែលតំណាងឲ្យសម័យកាលបញ្ជាក់ដើមតែប្រធានបានដើម្បីសម្ដែងនៅជួនព្រះកថាយ៉ាងកំពុងជាទីបំផុតជាងតែកម្មវិធីខទី3ក៏បានឆ្លងបន្តឈានចូលមករកខទី4គឺការសមាធិនិច្ចសិលព្រមទាំងអរតននិមន្តអង្គធម្មទឹកការចាព្រះអង្គទ្រង់សម្ដែងពធទេសនាជាងតែខ្ញុំប្រកាសថាខ្ញុំបាទនៅសូមក្រាបថ្វាយបង្គំអរតននិមន្តអង្គធម្មទឹកការចាសូមគោរពថ្វាយបង្គំអរតននិមន្តព្រះអង្គឡើងកាន់នៅធម្មយាសនៈដើម្បីទ្រង់សម្ដែងពធទេសនាសូមគ្រប់ថ្វាយបង្គំអរតនានិមន្តក្រែនោះទៅក្រែមួយបានហើយបាទសង្ឃវេសង្ឃរកណាថៃយតិសារនេនសំកសមនាកតាំងនេចសៃលងយាចាមអនុកហង្កាត្វាខណោបន្ទេទុតិយាមបេមយ៉ាងបន្ទេវេសង្ឃរកណាថៃយតិសារនេកសមនាកតាំងនេចសៃលងយាចាមថៃលសាបៃយ៉ាងកសមនាកតាំងនេចសៃលងយាចាមអនុកហង្សៃលងទេធណោបន្ទេសម្ពុទ្ធស្សនមោตัสสะภะคะវะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตตัสสะพุทธังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิตัตติยัมปิพุทธังสรณังกัจฉามิตัตติยัมปิพุทธังสรณังกัจฉามิตัตติยัมปิธัมมังสรณังกัจฉามิตัตติยัมปิธัมมังสรณังกัจฉามิตัตติยัมปิสังฆังสรณังกัจฉามิตัตติยัมปิสังฆังสรณังกัจฉามิติสรณังกหานังปะริปุณนังอัมมะพันเตปานาติปาตาเวรมณีสิกขาปะทังสัมมาทิฏฐิยมิปานาติปาตาเวรมณีสิกขาปะทังสัมมาทิฏฐิยมิอัตเนียเทียเนียเวรมณีสิกขาปะทังสัมมาทิฏฐิยมิอัตเนียเทียเนียเวรมณีสิกขาปะทังสัมมาทิฏฐิยมิกัมมทานาเวรมณีสิกขาปะทังสัมมาทิฏฐิยมิอิมานิปัญจสิกขาปะทินิสาทุกังกัตวาอัปปมาเตนะนิจจกัลลังสัมมารเกตัปปังอัมมะพันเตสิเลนะสุขติยันเตสิเลนะโภกะสัมปติยสิเลนะนิพุติยันเตตัสมาสิลังวิโสทะเยสาธุสาธุสาธุให้សូមគ្រប់បញ្ចេញយាយៗ nhưng mà không cầm tiền nhà tà tà tôi là không
អ្នកធម្មកថាសម្ដែងធម្មវិសេសទេសនាសូមយកជ័យសហបតីព្រមមនងកំមារាសនេតាមដែរព្រះបាពុទ្ធដោយទេតាយ៉ាងនេះហើយព្រះពុទ្ធប្រងអនុគលប្រំតតនឹងសំដែងដោយតនላይវែវក្លែងតាមភាវៈបុណ្យការណាទៅប្រចាទេណវក្រាច់បប្រៃមេកទេយ៉ាងចែងចនីលេវិទេណដោយប្រាបាយ៉ាងសាចរពតយាមេបយោវិជាដោយផាំអមរតជាត្រនេពេលតំធម្មតាចាប្រាំព្រះនោហើយត្រង់សំដែងដល់ទេតនាព្រោះពុទ្ធក្រតិយាអវសាសេតំប្រាំព្រមថនពុទ្ធបន្តប្រយោជន៍យោវែងជានាមសម្រាយបញ្ញាកាដល់សត្វសាតាមខំត្រានោឲ្យដល់នេះយ៉ាងយ៉ាងនេះតតក្រៃបបិនប្រគុណថ្លៃសំដែងបានប្រទេសនាលោកក្រមកបរិសាដែលកប់ចាដោយមកអើយកើតអ្នកបញ្ញាប្រកបអ្នកទីនេះហោนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះពុទ្ធដែលជាបុគ្គលដ៏ប្រសើរលើលោកក្នុងលោកនេះដោយសេចក្តីគិរវៈដ៏ពងពោះបន្តមកទៀតក៏សូមគោរពចំពោះព្រះធម៌ដែលជាធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទុកមកដោយសេចក្តីគោរពនិងសូមគោរពនមស្ការចំពោះព្រះសង្ឃដែលមានពីរប្រការឬព្រះអរិយសង្ឃនិងព្រះសម្មាសង្ឃដោយសេចក្តីគោរពសូមនមស្ការថ្វាយបង្គំចំពោះបដិជ្ជប្រគុណព្រះចៅធិការវត្តគ្រឹះសរសានិងបដិជ្ជប្រគុណព្រះចៅធិការរងវត្តពោធិព្រឹត្តិកោដែលគង់ជាអធិបតីភាពនៅក្នុងឱកាសនៃរាត្រីកាលនេះដោយសេចក្តីគិរវៈដ៏ពងពោះសូមនមស្ការថ្វាយបង្គំនិងធ្វើសេចក្តីជ្រះថ្លាចំពោះព្រះករណាព្រះសង្ឃគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងឱកាសពេលនេះដោយសេចក្តីគិរវៈជ្រះថ្លាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកនៅក្នុងឱកាសនៃពិធីបុណ្យពុទ្ធាពិសេសឆាកបាំងសកលនៅក្នុងឱកាសរាត្រីនេះដោយសេចក្តីរាប់អាននិងស្ដីស្និទ្ធស្នាលនៅក្នុងឱកាសនៃវេលាគ្រានេះខ្ញុំបកណ្ណាអាត្មាភាពដោយបានការរដ្ឋនានិមន្តអំពីសម័យកាលម្ចាស់ដើមទានប្រធានដើមបុណ្យក្នុងនោះគឺមានបឋមអាចារ្យសឹងលេនដែលបាននិមន្តខ្ញុំកណ្ណាអាត្មាភាពដើម្បីនឹងសម្ដែងនៅពធទេសនាចូលរួមនៅក្នុងកម្មវិធីបុណ្យដែលកំពុងតែប្រព្រឹត្តឡើងយ៉ាងអនឡាញឬកតិកធម៌ប្រកបទៅដោយសុផានភាពជាទីជ្រះថ្លារបស់ព្រះសង្ឃក៏ដូចជាញាតិញោមពុទ្ធបរិស័ទនឹងគឺថាពិធីបុណ្យដែលកើតឡើងនៅក្នុងឱកាសរាត្រីនេះដូចជាញាតិញោមបានស្ដាប់បំបញ្ញមិញគឺលោកគ្រូដែលជាអាចារ្យបម្រើការនៅក្នុងកម្មវិធីបុណ្យក៏បានថ្លែងជាស្រេចក្នុងនោះសំខាន់បំផុតគឺសទ្ធាជ្រះថ្លាដែលសម័យកាលម្ចាស់ដើមទានប្រធានដើមបុណ្យតើតែមានសេចក្តីជ្រះថ្លាគឺការជឿចាស់ចំពោះការធ្វើបុណ្យកុសលទើបអាចនឹងធ្វើឲ្យកម្មវិធីបុណ្យនេះប្រព្រឹត្តទៅអាចធ្វើពិធីបុណ្យនេះឲ្យកើតឡើងនៅក្នុងឱកាសពេលនេះដែរហើយញាតិញោមពុទ្ធបរិស័ទខ្លះក៏បានអញ្ជើញមកច្រើនថ្ងៃហើយហើយញាតិញោមខ្លះពីថ្ងៃក៏បានអញ្ជើញមកដើម្បីចូលរួមអនុមោទនាទៅតាមការអញ្ជើញរបស់សម័យបុណ្យហើយរាត្រីនេះទៀតសតគឺថាដោយបានការអញ្ជើញរបស់សម័យបុណ្យក៏បន្ត
anh trên mò đầm bay cho ruộng độc nông cầm ở vị thi riêng tây là sầm khăn cứ miền ca sầm đây nơi bản thọ tây sơn á cả đôi chia niệm món và song thua kích thua thiệp để xây nâng trang bằngสกุลนี่คือเจียคลมซาสำคัญบ่พอดในพิธีบอลได้เยอะกับปงแต่ประพฤติลางให้ยินยงพุทธบริษัทโนสรบเยื้องยังดึงให้ทาพิธีบอลได้ยินยงเมียนกาเป็นจัดให้เขาทำเมียนกาสลังเป็นจัดบ่พอดตีมวยคือบอลกัตนาเตียนให้ตีปีคือบอลเป็นเสียเป็นเส้นนี่เองคือทางยินยงพุทธบริษัทเขาได้จะรูปนากับน้อยแต่จะมีในปรารถนาถ้าจองทัวร์บรรกัตนาเตียนมาดองหรือก็ทัวร์บรรกัตเทียเปเซมาดองจึงนกนกาเป็นนิโดยการจุ่มรุ่งระบอบโกนเจ้าโปรเฟย์ขนมครัวซาพิเศษคือโดยบานกาจุ่มรุ่งระบอบปฐมเมียจาเซนเลนในเจียโกนนกขนมครัวซาก็จุ่มรุ่งอ้อยโยมโปรโยมเสยคือบาซอกเซนสมภายหนึ่งบาสกาไทยเททางและใบหนึ่งทัวร์เชียมาจากบอลปฏิเวเซชาบางสกุลนี่คือเชียปากกามวยแต่ยังอาจจัดตุกทาเชียการสำได้หนบเพียบกัตยูนะเราบอกโกนเจ้าโปรเฟย์ขนมสังคมครัวซาพิเศษคือปัทมีจาเซงเลนนิปตอลคือทาประองบานทัวร์โนกัตตาปากเกเชียโกนกัตยูมวยนกนองครัวซาคือทาบานบ่มเป้งอันนี้อ้อยกลมปรองยมใส่ได้บานทัวร์บันสนเตียนแต่ไปกอบตุกขนมเพลาประพุทธศาสนาจึงนกนองออกการในเรียนไตรในเตียนซอดปะทอเทศนาระบอกยมการนะมันบานเชียเวงโฮไฮเทคือทาสนามอดตรึมประแหเชีย30 นาทีดำไปกรรมวิธีระบอกเยอะนึงประพฤติโตโนประมาณจุดในเตียนจึงนกนองออกการเป็นนี้ยมประการนัดมาเพียบจังเลือกยกมอกเย็ดโยมพุทธบริษัทช่วยยันหล่อมปีตัวองในประพุทธไอหนึ่งกาแต่ยืนทัวบอลประเทศพิเศษนี่คือสำเดาโดยให้ประมาณปากกาไอพิเศษตัวเกียรคือจองในเย่องปีกาได้ยืนกรบและจงปอประพุทธทัวมาได้ดำใบบานบอลกุศลเจริญเจ้าปากกาประมาณนี้ยงการนาหนึ่งทัวเราสิกได้อธิบายเย็นยงพุทธบริษัทบานยนจุดจัดคลานะบานเชียบคลานกนองระยะเป็นประมาณ30 นาทีนี้จึงตีมวยเย็นยงพุทธบริษัทยืนแต่ขอรบบูเชียจำปกประพุทธจึงเย็นยงพุทธบริษัทเมียนได้กิจธาประพุทธนี้เชียตัวมนุษย์หรือก็เทวดานะมนุษย์หรือก็เทวดาจึงมันประพุทธในเยอะขอรบบูเชียสอบไงนี่นะพระองค์ทรงปฏิเนียมเป็นธาประพุทธสามณโกดมแต่ในขนมพัฒกาประบาเยืองนี่คือประพุทธตีบ้วนในขนมพัฒกาประบาเยืองและพัฒกาประบาเยืองเป็นประพุทธดักดึงปรามของจึงประพุทธสามณโกดมคือประพุทธตีบ้วนไอ้ประพุทธสามณโกดมในการเราเจียพระโพธิสัตว์หรือก่อการโนมันทอนบานตรัสดึงเชียประพุทธนึกเชียจงครอยระบาพองนี่เกิดในขนมตระกูลสดักคือตระกูลกษัตริย์ให้เมียนเดียมประกอบท่าสัตถะให้ประวัติบัญจาตุกหมอกอย่างจะบ้าล้อถ้าประองค์คือเชียมนุษย์เป็นประกอบมันแม้เชียเทวดามันแม้เชียพระเอิญมันแม้เชียพระพรหมตีปันแต่มนุษย์ในห้าวท่าประพุทธนี้เชียมนุษย์ออกจานะเชียมนุษย์ออกจาให้เชียมนุษย์บานตรัสดึงเราทอเป็นประกอบให้ยกทอนุษย์ลำไปหนึ่งประสอบประสายเปรียบดาวดอลมนุษย์สัตว์นกนองโลกแถมทางบังเรียบดาวเทวดาเตียนนะนั่นคือเชียมนุษย์เป็นแต่มนุษย์เราออกจากมันแม่นมนุษย์สามัญโดยจะยืนเด้นะพระองค์คือเชียมนุษย์ออกจากให้เฮ็ดไม่บานยืนให้เป็นจังท่าประพุทธนิเชียมนุษย์เป็นประกอบโดยอาศัยท่าเปล่าวอดระบจะทอดท่าหรือก็พระพุทธสามณโกดมคือบานโลกนาปราจาโมกอย่างจะบาหลอกให้ตีตั้งสำคัญได้พระองค์ตรงประสบได้พระองค์ตรงบานตรัสดึงก็ได้พระองค์ตรงสมได้โนธรรมจักก็ได้พระองค์ตรงปรินิพพานก็ได้หรือก็ตีทานเส้นเทียบได้จอบจากตรงอย่างเมื่อนุบวัตรระบพระองค์คือเมียนพุทธประกอบนะโดยเจริญโยมพุทธบริษัทคลังหรือก็ประสงค์คลังกับบางโตดอลที่กันแรงแต่เจตีตั้ง
ដែលជាទីតាំងកើតឡើងនៅព្រះពុទ្ធសាសនាដែលជាទីតាំងសាបជាប់ជាមួយនឹងជីវិតរបស់ព្រះពុទ្ធគឺអង្គមិនបានយកឫទ្ធានុភាពណាដែលជាភាពអស្ចារ្យមានការហោះហើរជាដើមនឹងមកបញ្ញលឬក៏មកណែនាំពុទ្ធបរិស័ទទេគឺថាព្រះអង្គយកធម៌ណាទាំង84000ធម្មខណ្ឌដើម្បីយកមករៀនប្រដៅមនុស្សសត្វនៅក្នុងលោកក្នុងរយៈកាល45ឆ្នាំគឺថាព្រះពុទ្ធនឹងព្រះអង្គបានកើតឡើងរវាងសតវត្សទី6មុនគ្រិស្តសករាជតែពីព្រោះថាពុទ្ធសាសនានឹងកើតឡើងមុនគ្រិស្តសាសនានឹងប្រហែលជា543ឆ្នាំជាងយើងអាចកំណត់បានថានៅក្នុងសតវត្សទី6មុនគ្រិស្តសករាជគឺថាព្រះពុទ្ធបានត្រាស់ដឹងឡើងហើយនៅក្នុងចំណន់នៃព្រះពុទ្ធនេះក៏មានលោកអ្នកប្រាជ្ញជាច្រើនទៀតណាដែលកើតឡើងនៅក្នុងលោកដូចជាអ្នកប្រាជ្ញនៅចិនជាដើមក៏កើតឡើងនៅក្នុងដំណាលនៃព្រះពុទ្ធដែរប៉ុន្តែព្រះពុទ្ធគឺថាព្រះអង្គបានកើតឡើងនៅដែនឥណ្ឌាសពថ្ងៃហ្នឹងនៅប្រទេសឥណ្ឌាសពថ្ងៃហ្នឹងណាជាងញាតិញោមពុទ្ធបរិស័ទដែលជឿគោរពចំពោះព្រះពុទ្ធយើងត្រូវតែសិក្សាអំពីធម៌ដែលព្រះពុទ្ធបានសម្ដែងក្នុងរយៈកាល45ឆ្នាំគឺថាព្រះអង្គមានអាយុកាលដែលព្រះអង្គបានរស់នៅនោះគឺថា80ឆ្នាំណាពេលមានអាយុ29ឆ្នាំព្រះអង្គចេញបួសណាចេញបួសកសក់កពុកមាត់ទុកចង្ការហើយស្លៀកសម្បត្តិណាបួសនេះតែចាប់ដើមរកធម៌ហើយព្រះអង្គរកធម៌6ឆ្នាំណាព្រះអង្គរកធម៌6ឆ្នាំក្នុងនោះមានការនិមន្តត្រាច់ចោលដើម្បីទៅរកគ្រូផ្សេងណានៅក្នុងដែនដែលព្រះអង្គរកនៅនោះគឺថាមានរកគ្រូដែរប៉ុន្តែពេលដែលសិក្សាទៅគ្រូមួយទៅគ្រូមួយនឹងឃើញថាវិជ្ជាទាំងប្រមាណដែលគ្រូបានផ្ដល់មកមិនមែនជាវិជ្ជាដើម្បីរំលឹកសេចក្តីទុក្ខទេណាវិជ្ជាទាំងប្រមាណមិនមែនជាវិជ្ជាដើម្បីរំលឹកសេចក្តីទុក្ខទេចឹងហើយទើបព្រះអង្គពិចារណាណាយកបញ្ញាញាណរបស់ព្រះអង្គពិចារណាហើយចុងក្រោយបំផុតនឹងព្រះអង្គក៏បានត្រាស់ទៅគឺថាព្រះអង្គបានវិជ្ជា3នៅក្នុងយាមតែ3ថ្ងៃ15កើតខែវិសាខណាតែ15កើតខែវិសាខដូចជាយើងបានធ្វើវិសាខបូជារាល់ឆ្នាំអញ្ចឹងយើងគោរពដើម្បីនឹងរំលឹកនៅព្រឹត្តិការណ៍សំខាន់3យ៉ាងរបស់មានទានបារមីសីលបារមីនិខមបារមីជាដើមណាអស់រយៈកាលជាច្រើនណាជាច្រើនសែនកាប់ណា4អសង្ខ័យ1សែនកាប់ណាจึงមានន័យថាការដែលចង់បានត្រាស់ដឹងជាព្រះពុទ្ធត្រូវតែបំពេញបារមីមានន័យសន្សំបុណ្យនឹងច្រើនហើយការដែលព្រះពុទ្ធបានត្រាស់ដឹងនឹងព្រះពុទ្ធខ្លះព្រះអង្គបំពេញសទ្ធាណាបំពេញបញ្ញាណាគ្រប់សពទាំងអស់ណាមិនthấyការដែលកំណត់ណាការដែលកំណត់ទៅតាមការត្រាស់ដឹងនឹងក៏មានការកំណត់ផ្សេងទៀតណាមិនមែនថាព្រះអង្គសមណគោតមយើងនឹងព្រោះតែសង្ខ័យកម្រៃ1សែនកាប់បានត្រាស់ដឹងឯព្រះពុទ្ធផ្សេងណាព្រះពុទ្ធផ្សេងព្រះអង្គបំពេញបារមីហើយមានរយៈកាលផ្សេងដែរណាមានរយៈកាលផ្សេងដែរអញ្ចឹងវិលមកវិញអំពីព្រះពុទ្ធតួអង្គព្រះពុទ្ធអញ្ចឹងដូចជាខ្ញុំកាលណាភាពបានសម្ដែងមិញថាការដែលយើងគោរពប្រតិបត្តិទៅតាមកន្លងនៃព្រះពុទ្ធសាសនាគឺយើងត្រូវតែយកធម៌របស់ព្រះពុទ្ធដើម្បីនឹងមកដាក់ក្នុងខ្លួនណាមកដាក់ក្នុងខ្លួនមិនមែនការសុំណាសុំអង្វរកអំពីតួអង្គព្រះពុទ្ធទេអញ្ចឹងការដែលយើងសុំអង្វរកអំពីតួអង្គព្រះពុទ្ធមិនឈ្មោះថាការគោរពបូជាចំពោះព្រះពុទ្ធទេណាការបូជាចំពោះព្រះពុទ្ធនេះគឺយើងត្រូវតែបូជាចំពោះគុណព្រះពុទ្ធដែលមាននៅក្នុងការសូត្ររំលឹកគុណព្រះពុទ្ធណាមាន10យ៉ាងណាដូចជាខ្ញុំសូត្រអំបញ្ញមិញមានអតិភិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិជាចរណសម្បណ្ណោសុខតោជាដើមអានឹងគឺជាឈ្មោះរបស់ព្រះពុទ្ធទាំងឡាយឈ្មោះរបស់ព្រះពុទ្ធទាំង10យ៉ាងឬក៏គុណរបស់ព្រះពុទ្ធទាំង10យ៉ាងដែលយើងហៅថាពុទ្ធគុណអញ្ចឹងនៅក្នុងការនមស្ការបរណតនត្រ័យយើងតែងតែរំលឹកនៅពុទ្ធគុណធម្មគុណសង្ឃគុណដើម្បីអ្វីដើម្បីបានជាការរំលឹកណាចំពោះគុណនៃព្រះពុទ្ធប្រធមសង្ឃហើយការរំលឹកគុណនេះទើបឈ្មោះថាការគោរពបូជាយ៉ាងពិតប្រាកដចំពោះត្រៃរតនៈហ
ហើយការដែលព្រះពុទ្ធគុណនេះ10យ៉ាងបើញាតិញោមពុទ្ធបរិស័ទមិនអាចចាំអស់ទេយើងចាំ3យ៉ាងណាទី1គឺព្រះអង្គប្រកបដោយបញ្ញាគុណទី2គឺព្រះអង្គប្រកបដោយករុណាគុណហើយនិងទី3គឺព្រះអង្គប្រកបដោយវិសុទ្ធិគុណបញ្ញាគុណបានដល់បញ្ញារបស់ព្រះសម្មាសម្ពុទ្ធណាព្រះសម្មាសម្ពុទ្ធដូចជាឈ្មោះរបស់ព្រះអង្គចឹងគឺថាសម្មាសម្ពុទ្ធោមានន័យថាព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងឡាយទាំងពួងដោយព្រះអង្គឯងមិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនឹងនៅក្នុងនមោតាសៈនឹងមាននមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាចឹងសម្មាសម្ពុទ្ធោបានដល់ការរំលឹកចំពោះគុណព្រះពុទ្ធគឺថាព្រះអង្គត្រាស់ដឹងធម៌ដោយខ្លួនឯងពុំពេនិវាសានុសតិញាណមានន័យថាការរលឹកណាការរលឹកនៅជាតិឬក៏ការរលឹកឃើញនៅដំណើរត្រេកចោលរបស់សត្វណាដូចជាពេលដែលព្រះអង្គត្រាស់ដឹងភ្លាមព្រះអង្គបានពោលនៅគាថាអនេកជាតិទេសង្សារំសន្ធិវិសង្ឃដើមមានន័យថាព្រះអង្គបានរលឹកឃើញនៅជាតិទាំងឡាយទាំងពួងណារបស់ព្រះអង្គផងរបស់សត្វលោកផងណាយើងរាល់គ្នានេះមិនអាចរលឹកឃើញនៅជាតិទាំងឡាយនោះបានទេណាយើងមិនអាចរលឹកជាតិដែលយើងធ្លាប់ឆ្លងកាត់នឹងជាតិមុនយើងកើតជាអីជាតិមុនទៀតនឹងយើងកើតជាអីណាយើងមិនអាចរលឹកបានទេប៉ុន្តែព្រះអង្គអាចឃើញបានហ្នឹងគឺជាទី1វិជាទី2លោកឲ្យឈ្មោះថាចតុបបាតញ្ញាណមានន័យថាវិជាដែលអាចដឹងថាសត្វលោកដែលស្លាប់ទៅហើយនេះទៅកើតកម្មកន្លែងណាណាយើងក៏មិនដឹងបានដែរមានតែតួអង្គព្រះពុទ្ធទើបលោកមានញាណឬក៏មានវិជាអាចដឹងបានយើងគ្រាន់តែដឹងថាយើងធ្វើបានបុណ្យយើងធ្វើបាបបានបាបប៉ុន្តែអ្វីដែលនៅសេសសល់នៅចុងដង្ហើមចុងក្រោយរបស់យើងនឹងអាចកំណត់ឲ្យសត្វលោកទៅកាន់នរកឬក៏ទៅកាន់ឋានសួគ៌ឬក៏កើតជាមនុស្សទៀតយើងមិនអាចកំណត់បានទេប៉ុន្តែយើងជឿចាក់ម្យ៉ាងថាធ្វើបុណ្យប្រមាញ់បានបុណ្យហើយណាដែលធ្វើបុណ្យច្រើនហ្នឹងគឺយើងដេកឬក៏យើងធ្វើអ្វីម្យ៉ាងសិតតែនឹកដល់បុណ្យហ្នឹងអស់ណាហើយបើសិនជាចុងដង្ហើមចុងក្រោយហ្នឹងយើងដង្ហើមចុងក្រោយយើងរលឹកឃើញបុណ្យពិតប្រាកដថាយើងទៅរកកន្លែងសុខហើយបើថាចុងក្រោយយើងនឹកឃើញបាបនោះឲ្យផលភ្លាមហើយយើងទៅកើតនៅក្នុងនរកប៉ុន្តែយើងគ្រាន់តែកំណត់ដឹងទៅតាមទ្រឹស្ដីឬក៏ទៅតាមមេរៀនរបស់ព្រះអង្គបានសម្ដែងទុកមកហើយដល់ឲ្យពិតប្រាកដថាមនុស្សនេះស្លាប់ហើយទៅត្រង់កន្លែងណាយើងអាចបានដឹងបានទេណាយើងមិនអាចកំណត់ដឹងបានទេប៉ុន្តែព្រះពុទ្ធលោកកំណត់បានហើយចំណែកឯវិជាទី3គឺអាសវៈខយញាណមានន័យថាព្រះអង្គដឹងនៅធម៌ដែលគួរប្រតិបត្តិណាធម៌ដែលគួរប្រតិបត្តិដើម្បីរលត់នៅសេចក្តីទុក្ខណាគឺកាត់នៅអាសវៈទាំងឡាយទាំងពួងណាហើយកាត់អាសវៈហ្នឹងដើម្បីអ្វីដើម្បីទៅកាត់បរិនិព្វានហើយនិព្វានហ្នឹងយើងក៏ពោលជារឿយដែរហើយយើងក៏មានសេចក្តីប្រាថ្នាដែរប៉ុន្តែយើងយកត្រូវដឹងច្បាស់ថាដើម្បីបានទៅការបរិនិព្វានហ្នឹងយើងត្រូវសន្សំបុណ្យច្រើនណាមិនមែនសន្សំបុណ្យតិចទេគឺថាត្រូវតែសន្សំបុណ្យច្រើនមែនតើទើបអាចទៅកាន់បរិនិព្វានបានហើយយើងរាល់ថ្ងៃហ្នឹងគឺថាធ្វើបុណ្យហ្នឹងប្រាថ្នាយ៉ាងណាគឺថាឲ្យបានសេចក្តីសុខសម្រាប់ខ្លួនហើយញាតិញោមពុទ្ធបរិស័ទផលរបស់បុណ្យគឺសេចក្តីសុខនេះឯងដូចជាលោកអាចារ្យតែងឲ្យពោចឹងណាលោកអាចារ្យតែងឲ្យពោគឺថាការសន្សំលោកបុណ្យប្រមែងនាំមកលោកសេចក្តីសុខហើយមិនបានសុខអាស្រ័យយើងនឹកឃើញបុណ្យទៅបានសុខណាហើយបើសិនជាយើងធ្វើបាបនឹកឃើញតែបាបមិនបានសុខទេគឺកាត់ទុកនៅក្នុងខ្លួនឧទាហរណ៍ថាដូចជាថ្ងៃនេះយើងនិយាយក្រក់និយាយដើមមកហ្នឹងណានិយាយក្រោយខ្នងហ្នឹង hay là hơi nó dàn được khơi nhá cái lạc lành dày tốt cái lư cái khăn cái gì chứ cái đó anh ấy có gật đầy gật tụt nè ở đó có dân lui rồi bao nè ná không bây giờ kì mình đừng men anh té chặt rồi bao giờ nó che te rồi bưng kích tha anh ban lui rồi bao kế rồi men đi tiếp tục
ហើយចំណែកការធ្វើបន់មែនអ្វីគឺថាឃើញទៅលោកឬធៀបឃើញលោកណាឃើញប្រសង់ហ្នឹងព្រះអង្គមកឆាន់ហើយឆាន់យើងធ្វើបត្តមត្តការណាធ្វើការគោរពណាថ្វាយបង្គំចំពោះព្រះសង្ឃហើយញាតិញោមពុទ្ធបរិស័ទខ្លះមានធនធានច្រើនហ្នឹងយើងប្រគេនបច្ច័យព្រះសង្ឃហើយយើងចេះតែត្រេកអរចំពោះអ្វីដែលយើងបានធ្វើណាអ្វីដែលយើងបានធ្វើសុទ្ធតែអំពើល្អចឹងហើយយើងដេកជាសុខអានេះគឺជាផលពិតប្រាកដឬក៏បច្ចុប្បន្នគេហៅថាផលឲ្យនៅក្នុងបច្ចុប្បន្នកាលនេះឯងណាមិនមានអ្វីដែលអាចមកជ្រៀតជ្រែកចូលនៅក្នុងចិត្តរបស់យើងទេហើយម្យ៉ាងវិញទៀតការដែលយើងធ្វើបន់នេះយើងសប្បាយនៅក្នុងពិធីបន់ផងហើយក្រោយអំពីពិធីបន់នៅតែសប្បាយទៀតណាអាស្រ័យអ្វីអាស្រ័យថាចេតនាជាតួបន់នឹងលោកលើកយកមកគឺមាន3ដំណាក់កាលណាដំណាក់កាលទី1គឺបំរុងនឹងធ្វើបន់រីករាយម្ដងហើយកំពុងតែធ្វើបន់រីករាយម្ដងទៀតហើយធ្វើបន់ស្រេចតែតែនឹកឃើញពីថ្ងៃយើងធ្វើបន់នឹងមានប្រសងមានព្រះគុណមកទទួលផលមានព្រះគុណប្រសងមកចម្រើនបរិទ្ធធ្វើកិច្ចពិធីពិសេសទេសនាមានញាតិញោមពុទ្ធបរិស័ទចូលរួមច្រើនត្រេកអរទីសេចក្តីជ្រះថ្លារបស់ខ្លួនចំពោះព្រះពុទ្ធសាសនាហើយមួយទៀតដើម្បីរំលឹកនៅគុណណារំលឹកនៅគុណរបស់ព្រះពុទ្ធហើយគុណរបស់ព្រះពុទ្ធដូចជាបានសម្ដែងខាងដើមមិញគឺមាន3ដោយសង្ខេបហ្នឹងមានបញ្ញាគុណជាដើមអានេះដើម្បីនឹងបានជាបុណ្យកុសលសម្រាប់ខ្លួនឯងអមน้อมនៅវត្ថុទាំងឡាយទាំងពួងដែលយើងចង់ប្រគេនព្រះសង្ឃហ្នឹងយើងតាក់តែដើម្បីយកទៅប្រគេនព្រះសង្ឃហើយមានគ្រប់សពបែបយ៉ាងមានចរះមានគីមានអីគ្រប់សពនៅដើម្បីអ្វីដើម្បីប្រគេនព្រះសង្ឃប្រើប្រាស់ហើយម្យ៉ាងវិញទៀតដើម្បីអនុគ្រោះដល់ព្រះសង្ឃណារដូវកាលនេះក៏មិនមែនជារដូវកាលសម្បូរដែរណាព្រះសង្ឃមិនសូវមានបន្ទានអីច្រើនដែរជាញាតិញោមពុទ្ធបរិស័ទធ្វើបន់ហ្នឹងដើម្បីអនុគ្រោះដល់ព្រះសង្ឃហើយពិសេសញាតិញោមក៏ឆ្លៀតឱកាសដើម្បីបំពេញនៅក្នុងការបំពេញជាថាវិការសម្រាប់វត្តនេះជាថាវិការសម្រាប់កសាងនៅក្នុងវត្តនេះហើយទៅតាមសេចក្តីជ្រះថ្លារបស់សង្គមគ្រួសារមួយទេណាសូម្បីជាបច្ចាតិកាក៏ពុទ្ធទត្តប្រទេសសច្ចានៅក្នុងវត្តលោកដែលកំណត់ថាយើងប្រគេនប៉ុណ្ណេះប៉ុណ្ណោះទេណាទៅតាមខន្ធានរបស់ខ្លួនដែលមានណាដើម្បីអ្វីដើម្បីប្រគេនចូលរួមនៅក្នុងកិច្ចការត្រង់នៅវត្តអារាមក៏ដូចជាត្រង់នៅការកសាងនៅក្នុងវត្តអារាមហើយញាតិញោមមិនបានឧបត្ថម្ភគាំទ្រទេវត្តមិនអាចរីកចម្រើនបានដែរណាអាស្រ័យលើពុទ្ធបរិស័ទទាំងអស់ណាការដែលធ្វើបានសុទ្ធទាននេះគឺអាស្រ័យពុទ្ធបរិស័ទទាំងអស់ជាអ្នកឧបត្ថម្ភគាំទ្រទើបវត្តអាចរីកចម្រើនបានហើយយើងធ្វើរាប់ពាន់ឆ្នាំហើយមិនមែនធ្វើទើបតែមួយឆ្នាំពីរឆ្នាំនោះទេវត្តអារាមរបស់យើងមានញោមពុទ្ធបរិស័ទបានធ្វើរាប់ពាន់ឆ្នាំហើយណារាប់ពាន់ឆ្នាំទើបអាចធ្វើឲ្យវត្តអារាមព្រះពុទ្ធសាសនានិងសង្គមជាតិខ្មែររបស់យើងអាចរស់រានណាអាចរស់រានរីកចម្រើនមកដល់សប្តាហ៍នេះវាអាស្រ័យញាតិញោមពុទ្ធបរិស័ទនេះឯងអានេះគឺជាប្រការអ្វីដែលខ្ញុំប្រការណាចង់លើកយកមកដើម្បីញាតិញោមពុទ្ធបរិស័ទបានយល់ប៉ុន្តែមាញ់គឺថាគុណរបស់ព្រះពុទ្ធទើបសម្ដែងបានបញ្ញាគុណទេទី2គឺការណាគុណមានន័យថាព្រះពុទ្ធនេះព្រះអង្គមានសេចក្តីអនន្តសូរដល់សត្វលោកបើសិនជាមិនមានសេចក្តីអនន្តសូរទេក្រោយពីត្រាស់ដឹងព្រះអង្គគ្រាន់តែកង់នៅម្លើហើយមិនបាច់សម្ដែងថងណាប្រសាទទេណាដោយអាស្រ័យឃើញសត្វមានទុក្ខទើបព្រះអង្គមានករណាគុណណាអាណិតអាសូរដល់សត្វទើបព្រះអង្គសម្ដែងផងណាសម្រាប់ឲ្យពុទ្ធបរិស័ទឬក៏សត្វលោកនេះយល់ជ្រួតជ្រាបឲ្យសត្វណាមាននិស្ស័យក៏បានត្រាស់ដឹងណានៅអនុត្តរធម៌អានេះប្រការទី2ប្រការទី3គឺយើងរំលឹកចំពោះវិសុទ្ធិគុណគឺថាព្រះអង្គនេះគឺជាណាបុគ្គលដ៏អស្ចារ្យដែលមិនបានប្រឡាក់ប្រលុះសូម្បីតែបន្តិចបន្តួចគឺថាមិនបានប្រឡាក់ប្រលុះនៅកិលេសណាមួយទេគឺថាព្រះអង្គរះស្រឡះហើយទើបឲ្យឈ្មោះថាអរហង្គទី2គឺថាព្រះអង្គគឺជាអ្នកទៅកាន់ទីរំលត់ទុក្ខទើបឲ្យឈ្មោះថាសុខតោហើយទីបន្តទៀតគឺថាព្រះអង្គជាបុគ្គលបរិសុទ្ធដោយសីលាតិគុណណាទើបឲ្យឈ្មោះថាអនុត្តរអានឹងអ្វីដែលយើងគោរពបូជាចំពោះព្រះពុទ្ធគឺយើងបូជាចំពោះគុណព្រះពុទ្ធទាំងឡាយ3យ៉ាងនេះឯង
យើងការសម្ដែងនៅប្រធរទេសនាក៏សំលមងទៅតាមពេលដែលកំណត់បាញ់មិញគឺប្រហែលក្នុងពេលនេះណាក៏បានជ្រាបដែរថាប្រពុតអង្គខាងលើនោះគឺសមាធិឬក៏ថាវិតកៈមុទ្រៈហើយចំណែកឯព្រះអង្គខាងក្រោមនោះគឺប្រពុតត្រង់គ្រឿងและប្រពុតត្រង់គ្រឿងអញ្ចឹងប្រមាណប៉ុណ្ណេះហើយញាតិញោមពុទ្ធបរិស័ទធ្វើបន្តពីពិសេសឬក៏ធ្វើការគោរពបូជាចំពោះគុណព្រះពុទ្ធនេះគឺថាបានអានិសង្សច្រើនណាច្រើនណាស់យើងមិនអាចរៀបរាប់បានទេប៉ុន្តែពុទ្ធបរិស័ទធ្លាប់តែឮថាពុទ្ធបូជាមហាតេជោមានន័យថាការបូជាចំពោះព្រះពុទ្ធរមែងមានទេចៈហើយមានទេចៈនេះក៏អាស្រ័យមានរឿងរ៉ាវចប់តាក់ទងជាមួយនឹងព្រះពុទ្ធិស័ក្តិដែរថាកាលនោះព្រះអង្គកើតជាណាក់ឈ្មួញដែលជួញដូរនឹងពេលដែលកំពុងតែធ្វើដំណើរតាមផ្លូវក៏ឃើញនៅព្រះពុទ្ធណាព្រះពុទ្ធប៉ុន្តែព្រះពុទ្ធនឹងបាក់ម្រាមដៃណាហើយក៏មានសេចក្តីជ្រះថ្លានឹងយកដីយកទៅប៉ះទៅណាប៉ះឲ្យមានម្រាមល្អឡើងវិញហើយជួលណាក់មើលថែទីកន្លែងនោះគោរពបូជាដោយសេចក្តីជ្រះថ្លាហើយធ្វើការងាររកស៊ីទៅណាមកណាចិត្តតែមានចិត្តតែបានណាអាស្រ័យអ្វីក៏អាស្រ័យការគោរពគុណរបស់ព្រះពុទ្ធហើយនឹងការជួសជុលឬក៏ការសាងនំម្រាមដៃឲ្យព្រះពុទ្ធរូបមានរូបរាងល្អនេះឯងហើយអំណះពីជាតិនោះទៅក៏បានកើតជាទេវតាហើយក្រោយមកក៏បានអន្ទូលមកកើតជាមនុស្សប៉ុន្តែកើតនៅក្នុងតកូលស្ដេចហើយពេលដែលមានសត្រូវមកញោមញីណាមានស្ដេចទាំង108មកញោមញីណាស្ដេចនោះក៏គ្រាន់តែលើកម្រាមដៃឡើងចង្អុលទៅស្ដេចទាំង108នោះស្ដេចទាំងអស់នោះក៏មានសេចក្តីខ្លោចខ្លាចហើយចោះចាញ់ចំពោះជាស្ដារឬក៏ឫទ្ធិនុភាពរបស់ព្រះអង្គហើយព្រះអង្គក៏មិនបានធ្វើបាបមិនបានធ្វើទុកបុកម្នេញដែរគ្រាន់តែប្រាប់ថាឲ្យណាទាំងអស់នេះវិលទៅនគរឲ្យរក្សានិច្ចសិលគឺសិល5ដូចជាញាតិញោមបានសមាធិដើម្បីមិញណាហើយធ្វើសេចក្តីល្អហើយស្ដេចទាំងអស់នោះក៏វិលទៅកាន់នគររបស់ខ្លួនហើយក៏ប្រតិបត្តិទៅតាមការណែនាំហើយប្រទេសជាតិទាំងអស់ដែលនៅជុំវិញទាំងប្រទេសរបស់ស្ដេចដែលជាព្រះពោធិសត្វនោះក៏បានសេចក្តីសុខសេមសានរៀងទៅផ្លេនៅក្នុងការសម្ដែងធម៌ទេសនានាឱកាសរាត្រីនេះហើយមិននឹងសម្ដែងមិននឹងបញ្ចប់នៅការសម្ដែងធម៌ទេសនាសូមប្រមុំប្រមូលពពយល់នៅកងការកុសលដែលញាតិញោមពុទ្ធបរិស័ទពិសេសគឺសម័យការចាស់ដើមទៀនធៀបដើមបុណ្យបានបំពេញរយៈកាលប្រមាណថ្ងៃដែលបានបំពេញនេះក៏សូមឧទ្ទិសនៅបញ្ញកុសលនេះទៅដល់ពុព្វការីជនរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ពិសេសគឺពុព្វការីជនរបស់សម័យបុណ្យសូមឲ្យលោកអ្នកមានគុណទាំងអស់នោះទទួលនៅធម្មនិយផលនេះដែលកើតនៅក្នុងទីគប់ទីគួរមានស្ថានសួគ៌ជាដើមហើយបានកុសលមួយចំណែកដែលកើតឡើងអំពីពិធីបុណ្យនេះទៀតក៏សូមថ្វាយប្រគេនចំពោះព្រះប្រគុណម្ចាស់អធិការព្រះប្រគុណជាម្ចាស់អធិការរងព្រះប្រការណាប្រសងគ្រប់ព្រះអង្គដែលសូមព្រះអង្គបានស្ថិតនៅក្នុងសេចក្តីសុខសេចក្តីចម្រើនហើយបានចម្រើននៅក្នុងប្រផ្នោះដើម្បីជាពុញ្ញខេត្តដ៏ប្រសើរឲ្យញាតិញោមពុទ្ធបរិស័ទបានធ្វើបានសុនទានហើយចំណែកខេត្តបានកុសលមួយចំណែកទៀតសូមជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងសម័យបុណ្យសូមឲ្យស្ថិតនៅក្នុងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈបលៈកុំបីគ្លៀងគ្លាតឡើយរីឯប្រធមទេសនាក៏សូមសន្មតដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាំងសូមគោរពជាញាតិកិច្ចសម្បត្តិទៅបបធម្មកថាសូមគោរពជាខ្ញុំប្រកាសណាសូមថ្វាយបង្គំដល់ព្រះសង្ឃដល់ព្រះសាមានពីប្រការគឺសម្បត្តិសង្ឃដោយអវយវដ៏អូនដំគឺត្បូងទងឯណាដែលខ្ញុំប្រកាសណាធ្វើឲ្យផ្លាងផ្លាតដោយក្នុងព្រះសង្ឃជាម្ចាស់អត់នៅទោនោះដល់ខ្ញុំប្រកាសណា
សុំផលនៃចិនដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនៅផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុថាតចេរាសន្តមោសាពេបេធម្មចារិណោសម្បាបុណៃយមតមេរិយាភាវេតិតេ នៅក្នុងឱកាសរៀបចែកនេះព្រះអង្គធម្មទិកសម្ដែងធម៌ទេសនាគឺស្មេបិណ្ឌប្រកេនចំនួន2លានហើយមានធំយ៉នមានតែប្រកេន2លានទៀតចំនួនបានរួមទាំងអស់បាន4លានដងអវិធូជុក500ទៀតទីទៅរួមបាន4លាន500 មិនបាច់គ្រប់ទីប្រជុំបរិខាពុទ្ធពិសេសប្រពុតរូបមួយអង្គបាត់មួយឆាប់មួយដើមជាវ៉ាមួយកាយជើងពេនមួយកម្រងក៏កម្រប់ពេនមួយគៀនទូកប្របតមួយផ្តាំងពីដានមួយផ្តាំងរណាំងមួយផ្តាំងកន្ទេលមួយផ្នើមួយគូមួយពួយមួយបានតែមួយប្រដាប់ចានត្រាក់មួយចានដបជាងកើដបស្រាប់ពេលដបតកទឹកមួយកៅអីណាកៅអីលោកកងរៀន10ថ្ងៃហ្នឹងមកចែវ5កៅអីមួយលានឬជា5លានតែតាសយយាយស្រីនៅគុកតែណាគេជួបកសលអំបោះដួង6ដើមអំបោះបោះថ្ម4ដើមសូមជ្រាបចំណឹង ข้อที่5คือการเรียบจำอารัตนานิมันประสงค์ปรองถูกกิจพุทธพิเศษจึงได้สาจัดไม่บรรดาเตี้ยสมจูนดำเนินดาวบางพรยังต่างอ๋อแต่เราขัดกล่าวน้องยังคือเรียบจำตีกันอะไรอย่างกุ้ยจุ่มการมาสราบันดำใบกระนองพิธีได้ประสงค์ปรองถูกกิจพุทธพิเศษนี้คณะกรรมการเมียนพิธีบุกบุกปืนจึงได้สมตีปึงเลยบางพรยังคือเรียบจำหันกล่าวริสไร จำเราเครื่องการบัญชีบ้านเราเตรียมทุกเราตุ้มโตเราให้ยิงบาดกระตุ้มพร้อมเจยังยงตะห้องบางเจมงเจ้าพร้อมก่อนจะระบาดสักเป็นไปเถิดขึ้นเราจะมีประสงค์จุดแรงต่อผลทุกเป็นเพื่อเที่ยวเส้นเป็นต่อเต้ายะสัพพะตุขเวนะจายะปะระตังบุรนาคาลังเวปัตตะปะเลเปยะสัพพะสัมปะเตสติยะสัพพะทุยเวนะจายะปะระตังบุรธัมมัง ពុទ្ធបរិស័ទគឺជាស្មេប័ណ្ណដើម្បីតាំងចិត្តប្រសងខ្លួនទៅជាវិស័យចំពោះព្រះពុទ្ធអដិមាដែលបានជាមកថ្មីនៅក្នុងឱកាសនេះទីសូមតាំងចិត្តដើម្បីប្រសងទេវសាច់ដូចតទៅនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធតាសនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធតាសនមោ ภะคะวะโต อะระหะโตสัมมาสัมพุทธัสสะอุกาสะอิมัง อุกาไสมัง พุทธรูปัง พุทธรูปัง อัตถามัง อัตถามัง ตัตยาเปอุกาสะอิมัง ตัตยังเปอุกาไสมัง พุทธรูปัง พุทธรูปัง อัตถามัง อัตถามัง อัตตายะอิตายะสกายะเตเปโสปะกาวิยะ อ อะ ร ระ หั หั ง ง สัมมาสัมพุทโธเวเจียจรณะสัมปันโนสุขโตโลกวิโตอนุตตริโกอากาลิโกเอปัสสโกองปนัยโกปัญจตังเวทิตังโปเวโยเอติตังสวากาตาติกุณสังโยตังโกโนภะคะวะโตสาวกสังโฆสัมมิจิปะริปันโนภะคะวะโตสาวกสังโฆยติตังกันตาริปุริสยุเกียเมอัตตปุริสปองกาเลียเนสัพพะคะวะโตสาวกสังโฆอาหุนายโยมหาหุนายโยตะเกนายโยอัญจาริการนายโยอนุตตรังปุญญังเกต
เมตังยะสังฆังเมสังฆาเรยะเปปอยยะเยเมนาลาตังตังสังโนเปียเวนะตันตารายะสัมพุทเตอันตวิสังจเตตัสสังจสหัสเกปัญจสัตตสหัสานินามิยเมเสเรสังเตสังธรรมัญจสังกัญจาตะเรนะนามิยมังนามาการะโนเปียเวนะอันตวาสาเปอปาตะเวอเนกาอันตรายาเปเวนะสันตาเสสตายาเปเวนะสันตาเสสตาสัมปันเตนะพันตรสเตอัตจันตาเลสสหัสเกเวสตสตสหัสานินามิยเมเสรสาหังเตสังธรรมัญจสังกัญจอาตเรนะมิยเมหังนามการะโนเปียเวนะหันตวาสาเปอปาตะเวอเนกาอันตรายาเปเวนะสันตาเสสะตอวนาปะเจจะปะเจนิยานังเอตัมมังกะละมอนตะมังปะเดรงปะเตสเวสะจะปมเปจะกตะปุญญตาอัตสัมมาเนจะเอตัมมังกะละมอนตะมังเปภาษาจังจะเสปัญญเวนโยจะสแสสตอสเปียสตาจะเยเวียจาเอตัมมังกะละมอนตะมังอาสาปะอสตังกายกันติตังเตสังมังกะละมอนตะมอนเตการนัยยมตะโกสเลนยันตังสันตังปะตังเปสมังจะสังโกโอโจจะโสโจจะสวะโจจะสมะเนเตเมียนเนสันโตสกอยจะสปารอยจะอากะปัญโจจะสลาวกวาเตสัมตันเตโยจะเนปะกอจะอากะกะโพกเลสวานนกันทอนจะกวนตังสมาจาเรเกงจะเยนวิญโยปะเรอภวเตยงสเกนาเวียเกเมนาตสาเปสันตาภวันตสเกตาตาเยเจนะปะนะโพธาจะกสาเวียทาวาริยเวียอนาวเสสาติเขียวเวียเยมาอันตาเวียไมทิเมราสกาอนุกโทลาจันทาเวียเยจาจันทาเยยโตเรวสันเตวิโตเรภูตาเวียสาปเวไสเวียสาปปโรปารังเนโคเปตเนเตมันเยตกาทเจนังเกจเพียโรสนาปะเนกสัญญาเนเตมันญาสตอไม่ไทยตังทางปยปนทางอายุสาเอกปนตมโนรังเกเอวังเตสาปโพเตสมเมียนสัมพิอวเยอปาริมานังเมตังจะสาปโลกาสเมนสัมพิอวเยอปาริมานังวัฏังอตาวเตระยังจะสัมพิทางอเวรังสาเปสังเกียปลาปะทาเจกานัยจะยาปลังอารหันตานังตะเตเจนารกังวันเทียเมสาปาโสจะยนโตโพธิยมโมเลสังขยานังนอนเทวาจโนเอวังตวายโยเจยาสเจยมังคะเลอภาราจตปาลาเกไสเสพสมังคะลังสมเปียตังโสหเตนะสัมโนสมหตจะสยตังพรหมจาริสัพตาเกนังกายกรรมวิยจากรรมปตาเกนะปตาเกนะมโนกรรมปนัยใจเตปตาเกนะปตาเกนะเนนะปะนะละปตาเตปตาเกนะจะยนโตโพธิยโมเลสังญานังนเทวตโนเอวังตวังวจโยโหจยาสจยมังคะเลอภาราจิตปาลังเกไสเสปะเวปองคะเรอภิเสเกสาปปนเตียนังอากาปะโตปะโมสนสนากาตังสมังคะลังสภเพียตังสหเตตังสภโนสมหตจะสยตังพรหมจาริเกนังกายกรรมังวิยจากรรมังปะตังเทวันโนเอวังตวังวจโยจยาสจยมังคะเลอภาราคิตปาลังเกไสเสปะตะเวโพกะเลอภิเสเกสาปปนเตียนังอังกาปะโตปะโมสนสนากาตังกะลังสภเพียตังสหเตตังกรรมังปะนัยใจเตปะตังกินาปะตังกินาตวานังระพันธันเตปะตะเปเตเกสาปปนเตียนังอังกาปะโตปะโมสนสนากาตังสมังกะลังสภเพียตังสหเตตังสภโนตโนกรรมังปะนัยใจเตปะตังกินาปะตังกินานิการวานัลปะตันเตโอกาเลอภิเสเก
ตังสหติตาสมหตาจะเกิดมาปะในใจแต่เกนาปัจจเกนาติกาตวานรปันตเตปัตตะเกเนปัตตมังเตียนนปรมัยเตียนนอุปปรมัยเตียนนปรมัตตะไปจะเป็นสอพระกาวิยปัญญาปรมัยปัญญาอุปปรมัยปัญญาปรมัตตะปรมัยเมตไตรเมตตานะโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยวิริยังปรมัยวิริยังอุปปรมัยวิริยังปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาสารสามปันหน่อยจะเป็นสอพระกาวิยกันไตปรมัยกันไตอุปปรมัยกันไตปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยสัจจังปรมัยจังอุปปรมัยสัจจังปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยสัจจังปรมัยจังอุปปรมัยสัจจังปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยเมตตาปรมัยจังอุปปรมัยเมตตาปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยเมตตาปรมัยอุปปรมัยเปกาปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยเมตตาปรมัยตาสาอุปปรมัยตาสาปรมัตตะปรมัยเมตไตรเมตตากรุณาโมทิเจ้าเปกาประกาศกันสารสามปันหน่อยจะเป็นสอพระกาวิยสมัตตังปรมัยสมัตตังอุปปรมัยกสัมมังเกกาหอนตุสาปเตียอากาสปาปวันภูมิกังเตียมหาสมุทรเวนะสเตียสอไตปวันตุเตปวันตุสาปมารังกันตุสาปเทวตาสาปสังเกียโนเปียเวนะสเตียสอไตปวันตุเตอิมินาจเวตังเดงเกปังปะเปตาวมาตังหอนตุสัพพังสมังกลังรังคันตุสาปเทวตาสาปปุตเตียโนเปียเวนะโสติหอนตุเนรันตรังหอนตุสาปังสมังกลังรังคันตุสาปเทวตาสาปทอมเมียโนเปียเวนะโสติหอนตุเนรันตรังหอนตุสาปังสมังกลังรังคันตุสาปเทวตาสังเกียโนเปียเวนะโสติหอนตุเนรันตรังเมปันเตสาปังราทังกมะทะเมปันเตมะเยกตังปุญญังสังมินาอนุโมทิตาปังสังมินาตังปุญญังไมหันติยตปังสาตุอนุโมทิยามิเฉพาะบรรคุณปรัชนาตรายได้สกเดกรบพรกายทวารกรมปริจิรุปริจิกุลประชาติกาเทรามเทระกรบฟังโดยสกเดกรบโซกรบลึกดาวยังทันในภพการในจันทร์สมัยปันตุนอนแต่ปานโทการประหยัดการลูกของโดยสกเดกรบกรบตัวสกตกดาวลูกคณะกรรมการยาตายาพิมพุทธบาทสัตหาและการจิมตูรวมเทียบเกียรติยักษ์ตัวมุติบัตตอนที่เมื่อสมัยดับบริกรการบริการโดยสกเดมุตนายาปักราชติพัฒร้อยปีพระสังฆก็เป็นเทียนแสกนักพัฒโตโปรแกรมที่บันมีปีแผนกชั่วโมงใหญ่ตาดำเนินชาบางกระปุกยุบบัตโซมาโนกายจำนายลูกน้องทำเอาที่บันผู้เทียนแสกเลยกับตั้งปีทั้งไงจูปันนกดาเรียบเรียทั้งไงมวยการแค่พาลกุลอาจำนวนไปปรามเรียนจำนายปีพฤกษ์งานปีการอาแสซับมวยเลี้ยนเป็นใบร้อยปานดาวบุกตรบรวมเทราลิการบาธรรมิจาทหารจำนายปีพฤกษ์จำนายพฤกษ์งานปีการแค่พาลกุลรวมเลี้ยนด้วยตาโตมวยสำหรับวัด30 เหรียญดาวปีพลีพึ่งเปียก4 เหรียญดาวใบสำหรับสุกัดร้าย1 เหรียญดาวสำหรับจุลโฆษณาศาสตร์500 ปานดาวสำหรับสลาบเลย500 ปานดาวสำหรับเกี่ยวบริการเซ็งๆประปรับ500 ปานดาวสำหรับเวทตับม้วนกระมือเวท200บนเวทอัพ100 ปานดาวจำนวนส่งปีพฤกษ์งานปีการปีเหรียญ100 ปานดาวบวกสรุปรวมอาแสซับมวยเหรียญ100 ปานดาว
จำนายรวมใช้สักมวยเรียนใบร้อยปอนด์บวกกี่มวยหนึ่งไปปรามเรียนรวมทั้ง6ซับประมวยเรียนเป็นใบร้อยปอนด์ดาวที่ส่วนเดต้าเรียบมีกรรมที่บันจัดแจงตามตาเรียบจอมว่าทำให้จ้าที่มันคิดบริการติกาที่ส่วนเดต้าเรียบเพราะเป็นบาตมานุสัพพระเนียมในครัวซาทางข้างๆและบานโทพิธีบานพุทธเสกชาติที่จะประกาศจันทร์ในทางลูกเย่ไต่ติดทางรวมเบียนไต่ดูตันนึกสะดวงทมคอยทมร้อยทมยับทมเครือทมตามแต่จันเยี่ยยุงตาแดกเยี่ยแป๊บตาแก้วเยี่ยซอยกองยื้อคูนแตกคูนย้อมมีพนักงานอยู่ทางมันช่วยอย่างเงี้ยได้ข้างนักไทยโรเมียนตาตัวลำยังใหญ่ยืดติดปึ๊กตาลำกุ้งใหญ่ตาลำสวดใหญ่พายตาใหญ่ลำที่แสนตาเนียมเยื้องตาลำกุ้งใหญ่หวางใหญ่แซมตะกัวตาลำที่แซมกลัวตาบักกัดมันจีบันทองเมียนตาเซิงซัดเจียแซงให้กูลบักกัดเมียนตาเนียมเกียงตาเนียมกอดตาเนียมขึ้นนี่แหละปุปการีจันทร์บานักพาในตัวชักที่รับเป็นบางอาณาการได้รับกูลโดยฉะนั้นเรากรกันที่จะรักลานในสมัยดำปันเรียนนาตาซึ่งสภาพแต่ติดทางพร้อมทางวัฒนาทั่วบรรทุกที่พิเศษที่ชักบางสกุลกรกันนี้ส่วนกระเป็นเจียวยืนขั้นในปุปการีจันทร์เป็นนอนทางสถานพร้อมทางปุปการีจันทร์ลูกตาใหญ่จิตทางน้องวิธีบุญทั้งอ๋อดำไปตัวนั้นตัวนี้เราต้องภาพบางสกุลบางสกุลปัทาสอบบัตรเราประกอบลงประโยคโซ่บริยินกันบักบางตัวจับประเสริฐที่กระทบแต่พบเงินตีกับตีกูชอบการวิจารณ์ส่วนสุขรักสุขสุขได้เสด็จบังคับและสมัยดำปันพร้อมตั้งใจตายึดอยู่ต่อแต่ปานจีนุดูร่วมการมุตเนียกสาวอันพระเจ้าเกิดเจ้าตัวเจ้าสาวเทรัสมาได้มีตรายจวาจิดำสมมุติกสาวจุดยืนกันในประการจันปันตัวมิตรนั้นด้วยเจสมัยดำปันตามตัวลุกโซ่พุทธปอต่างลายบวชประกาศคืออยู่บนนั้นสองกับพระโจกการจุลพระวิสัยกันเก็บนาลูกนักแก่ตาใส่บันสำรัยโลกสมบัติต่างหลายใบคือสมบัติมุสบัติเทวดาสมบัติตรันเปลี่ยนตามการก่อสร้างปัจนาของนาปฏิกุเบกเลียมเกลียดแล้วโสมันมุตเนียปะเดเปียยาสัพพะสัมปะเตสติเยสัพพะตุกะเวเนสายาปะเรตังโปรตมังกาลังเวปะเตปะเดเปียปะเตสติเยสัพพะปะยาเวเนตาสาปัจจกันเตียรูปกันโตเวทเนียกันโตสัญญากันโตสังการกันโตเวญญาณกันโตปัจจกันเตียกันโทเวท เนียกันโตสัญญากันโตสังการกันโตเวญญาณกันโตปัจจกันเตียรูปกันโตเวทเนียกันโตสัญญากันโตสังการกันโตเวญญาณกันโตเราปะทวยธรรมเมนอปะเจตวานิโรจรเดเตสังวปัสมสะโคอนิจจาวัตสังการะอปะทวยธรรมเมนอปะเจตวานิโรจรเดเตสังวปัสมสะโคอาเจรังวัตยังกายโยปัตเวติเสสเตจนโตอาเปตเวเนียโนนิรันตังวะกะเลงการังอายุสมาจะเวเนียนายะเตียกายังจะหอนเตมาปะวะโตจะเตียเสเตนิโรตาวะกะเลงการังยะตาตนเตนะโกปาโลเกียโบปาเจเตโกจรังเอวังจเรจมาโจจายงปาเจเตปานินังสัพเพตโยวิวา
วันจันตสาปโรโกเดสัตเมียเดปวันตวันตรายโยสกายเตเกียโยกปวะปิเวียตนาไซเลสเนจังวันเตียปัจจายโนจันตารตังเมียวันตันเตอายุวันโนสุขังปะลัง ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาทัสสะโหตุตุตยามเปตุตันนาวัตตะเมอาสวะกายาวะโหตุวะกายาก็บุญธรรมโมเจียมหาเตจุธรรมโมเจียมหาปัญโยสังฆโมเจียมหากุศลเจตนาปริปุณณังเยวันเนเป็นนางสัมปัจจโยโตសូមគ្រប់ជាយតាទៅពេញខ្មាត់ទោសឲ្យចំបងអតមង្កេណាវហាងយតវេតាំវរៈតំមេយោផលតតោសតមោខមតតាំមមង្អន្តមង្កេនទេហាងសង្ខៃយតវេតោតមង្សង្ខេយោផលតោសាសនាចូលកុំអោយមានរោគអោយបាននៅសេចក្តីសងព្រមទាំងញាតិទាំងឡាយក្របគ្នាសមានេកនងនាមនៃសម័យបានក៏សូមលើកឡើងឧទ្ទិសស្មោះយើងចំពោះតដល់ពុព្វការីចិនទាំងឡាយដែលបានចែកឋានលះពីលោកនេះទៅកាន់លោកខាងមុខសូមពុព្វការីចិនទាំងឡាយលោករីករាយទទួលផលបាននៃសង្គមគ្រួសារសម័យបានធ្វើឧទ្ទិសជូនទៅអោយកាលណាពុព្វការីចិនលោកបានទទួលផលបាននៃសម័យបានឧទ្ទិសអោយហើយបានដល់សុខទីឋានកំពង់ពងសូមពុព្វការីចិនទាំងឡាយបែកក្រោយអោយពោអោយជ័យអោយសុខសួស្តីចូលកើតមានដល់សម័យបានដែលអ្នកមានសទ្ធាចាផ្លាក្នុងផ្លូវព្រះពុទ្ធសាសនាមួយអន្លើទៅទៀតនៅក្នុងឱកាសរាត្រីនេះយាយតាពុទ្ធបរិស័ទយើងទាំងអស់ដែលជាសន្តានសេចញាតិក៏ដូចជាបងប្អូនភូមិផលរបស់ជាមួយបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបាននៅឱកាសរាត្រីនេះសូមឲ្យប្រជាមិត្តពុទ្ធបរិស័ទយើងបានជួបប្រតាសបាននៅសេចក្តីសុខសេចក្តីចម្រើនក្រមរណចាជីវិតព្រមទាំងសូមឲ្យបានពុទ្ធបងរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើង5ប្រការពោលគឺអាយុវណ្ណៈសុខៈបលៈនិងបដិភាណៈអវសានចាជីវិតសូមឲ្យបានសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាណពៀនកំបីក្លៀងក្លៀតឡើយតោហោសាធុសាធុមេសកៃតកេវិខំเป็นតកេបាំបាវេតវមាតាំយ៉ាងកេញកោតលកម្មកាតាបាករិយាមមកាយេនវេកាមនាតាតតសេសកតាំកតាំយេសាតាសញ្ញโนอาเทเยจะสาตาสញ្ញโนกตังปอยพลังมายังสัพเพเปติภวะกเตเยตังกตังสัพพังวาเนเวทยองสัพเพโลกามเมเยกัตตาจีวันตาไรก็กามมาหน่อยยังโพยจะนางสัพเพละพันตมามาเจกัสสะเตពេលវេលានេះក៏ចប់បរិបូរណ៍ទៅហើយជាងតែនៅក្នុងឱកាសនេះតាំងនាមនៃរូបខ្ញុំបកករណាខ្ញុំបាទតែជាវិធីករបម្រើនៅកម្មវិធីបានតាំងពីចាប់ផ្ដើមកម្មវិធីរហូតមកដល់ពេលវេលានេះខ្ញុំបាទក៏សូមសម្ដែងនៅសេចក្តីអភ័យទោសចំពោះសំណាក់ប្រតិជាប្រគុណព្រះគ្រូគ្រប់ព្រះអង្គក៏ដូចជាលោកជាលោកតាញាតិញោមពុទ្ធបរិស័ទទាំងអស់ខ្លាចក្រែងក្នុងនាមនៃគ្រប់ខ្ញុំបាទជាអ្នករៀបចំនៃកម្មវិធីមានការខុសឆ្គងដោយសម្ដីពីអវិជ្ជានៅនីមួយនោះក៏សូមអំពីសំណាក់ប្រតិជាប្រគុណព្រះគ្រូគ្រប់ព្រះអង្គក៏ដូចជាយាយតាពុទ្ធបរិស័ទទាំងអស់
មេត្តាអនុគ្រោះចំពោះរូបខ្ញុំបាទដែលជាអ្នកបម្រើនៅកម្មវិធីក្នុងឱកាសរាត្រីនេះផងហើយដោយក្នុងកម្មវិធីជាចូលដល់ពេលវេលានេះសន្មតថាបញ្ចប់សូមអរគុណនិងអរព្រគុណសូមគ្រប់បញ្ជាញាតិណាពុទ្ធបរិស័ទជាទាំងអស់សម្រុះអេរិយា